សួស្តីបងប្អូនអរគ្នាចឹងថ្ងៃនេះយើងមកនិយាយបន្តិចបាទតាក់ទងជាមួយនឹងបាក់ក្រុមជម្រើសជាតិបារាំងមុនពេលដែលបាទការប្រកួតពានរង្វាន់យូរ៉ូឆ្នាំ2024ចូលមកដល់អញ្ចឹងគឺនៅពេលដែលពួកគេបានប្រមូលផ្ដុំហ្វឹកហាត់ក្រោមការដឹកនាំរបស់លោកគ្រីស្អអធិស្ស្រ័យបាទគឺលោកឌីដៃដេឆាំគឺមានការជ្រើសរើសប្រធានក្រុមបាទបន្ទាប់ពីកីឡាករហូគូលូរីក៏បានចូលនិវត្តន៍ពីក្រុមជម្រើសជាតិបារាំងនេះតែម្ដងណាបាទបច្ចុប្បន្នក៏កំពុងលេងឲ្យក្រុមធនទាំងមកស្ពើអញ្ចឹងបន្ទាប់ពីបាទកីឡាករហូគូលូរីក៏បានចូលនិវត្តន៍គឺមានបេក្ខភាពចំនួន2រូបដែលសំខាន់បាទទី1គឺកីឡាករបាទ Kylian Mbappé ដែលបច្ចុប្បន្នកំពុងតែលេងឲ្យក្រុម PSG ដែលមានវ័យត្រឹមតែ24ឆ្នាំទេទី2គឺ Antoine Griezmann បាទដែលបច្ចុប្បន្នគាត់កំពុងតែលេងឲ្យក្រុមបាទ Atletico Madrid និងក្រុមជម្រើសជាតិបារាំងដូចគ្នាមែនតើបងប្អូនមិនសិនជាបាទកីឡាករ Karim Benzema គាត់មិនទាន់ចូលនិវត្តន៍ពីបាល់ទាត់ 100% ហើយគឺបាទ Benzema នឹងកាន់កាប់ស្លាកកាប់តែនក្រុមប៉ុន្តែយើងដឹងហើយសម្រាប់ Benzema ក៏គាត់អន់ចិត្តជាមួយនឹងលោក Didier Deschamps ដែរការប្រកួតពានរង្វាន់ World Cup ឆ្នាំ2022នៅប្រទេសកាតានៅពេលនោះគឺ Benzema គាត់បាននិយាយថាគាត់របួសតិចតួចទេបាទមិនធ្ងន់ធ្ងរទេបាទអាចសម្រាប់ព្យាបាលនៅកាតាបានប៉ុន្តែសម្រាប់លោក Didier Deschamps ឲ្យគាត់ទៅសម្រាប់ព្យាបាលនៅប្រទេសបាទកំណើតគឺប្រទេសបារាំងវិញបាទអញ្ចឹងហើយទើបធ្វើឲ្យបាទកីឡាករ Karim Benzema បើទោះបីជាគាត់ជាពីរបួសទន់ពេលវគ្គបាយប្រត់ជាមួយនឹងក្រុមជម្រើសជាតិអសង្ឃទីនក៏គាត់មិនបានទៅជួយក្រុមជម្រើសជាតិបារាំងដែរបន្ទាប់ពីចប់ World Cup ក៏គាត់បានចូលនិវត្តន៍ពីបាទទាត់អញ្ចឹងនៅសល់ Antoine Griezmann ហើយនឹងបាទកីឡាករ Kylian Mbappé ដែលស័ក្តិសមសម្រាប់កាន់ស្លាកកាប់តែនក្រុមបាទ Mbappé គឺក្មេងបងប្អូនបាទក្មេងតើបើយើងនិយាយពីបាទការកាន់ស្លាកកាប់តែនក្រុមគឺបានន័យថាអ្នកដែលបាទច្បាស់លាស់អ្នកដែលចាស់ទុំបាទទាំងចិត្តទាំងគំនិតបាទការលេងបាល់ហ្នឹងក៏ល្អអញ្ចឹងណាបាទប៉ុន្តែសម្រាប់កីឡាករ Kylian Mbappé ទទួលស្គាល់សមត្ថភាពគាត់គឺមានហើយគាត់កំពុងតែឡើងត្រើងបាទឡើងចាងខ្លាំងមែនទែនបាទទាំងនៅក្រុម Paris Saint-Germain ក៏ដូចជាបាទក្រុមជម្រើសជាតិបារាំងអាចថាគាត់កំពុងតែកាងនៅក្រុមទាំងនៅជម្រើសជាតិក៏ដូចជាក្លឹបរបស់គាត់កំពុងតែលេងបាទអឺនិយាយស្មោះត្រង់ទៅតាក់ទងជាមួយនឹងអត្តចរិតរបស់គាត់បើមើលពីខាងក្រៅទៅគាត់ slow ទេប៉ុន្តែគឺយើងឃើញហើយគាត់ក្លុកខ្លាំងមែនទែនបងប្អូនក្លុកខ្លាំងមែនទែននៅក្រុម Paris Saint-Germain ទាំងការរារឿងលោកគឺសុបកាល់ធីអែលឲ្យលក់ណៃម៉ាចេញបាទប៉ះពាល់ទៅដល់មេស៊ីក៏ធ្លាប់ដែរបាទសម្រាប់អឹមបាប៉េបាទនៅរឿងរ៉ាវមួយចំនួនទៀតបាទច្រើនណាស់បាទអឹមបាប៉េតាក់ទងជាមួយនឹងអត្តចរិតរបស់គាត់គឺខ្ញុំគិតថាមិនល្អទេក្នុងការកាន់ស្លាកកាប៊ីតែនក្រុមនៅក្រុមជម្រើសជាតិបារាំងគ្រីស្មានខ្ញុំគិតថាល្អជាងណាបាទនេះគ្រាន់តែជាគំនិតរបស់ខ្ញុំទេបាទគ្រាន់តែជាគំនិតនៃការបញ្ចេញមតិយោបល់ទេបាទបងប្អូនអាចបញ្ចេញមតិយោបល់បងប្អូននៅក្នុងវីដេអូនេះក៏បានដូចគ្នាដែរបាទតាក់ទងជាមួយនឹងរឿងនេះបងប្អូនបាទកីឡាករ Griezmann នេះត្រូវបានសារព័ត៌មានធំធំបាទគាត់រាយការណ៍ថាដូចជា Lee Quick ហ្នឹងគាត់បានរាយការណ៍ថា Griezmann កំពុងតែមានការអន់ចិត្តខ្លាំងមែនទែនជាមួយនឹងលោក Didier Deschamps បាទហើយប្រហែលជានឹងអាចចូលនិវត្តន៍ពីបាល់ទាត់ក្នុងពេលឆាប់ៗនេះបាទមិនពីបាល់ទាត់ទាំងស្រុងទេគឺពីក្រុមជម្រើសជាតិបារាំងឆាប់ៗនេះបាទអត់ពី Hugo Lloris បាទអត់ពី Griezmann បាទអត់ពីបាទកីឡាករ Karim Benzema គឺសុទ្ធសឹងតែអ្នកអន់ចិត្តជាមួយនឹងលោក Didier Deschamps ដែលតែលើកកីឡាករ Kylian Mbappé នឹងខ្លាំងពេកដល់ពេលលើកខ្លាំងពេកទៅធ្វើឲ្យក្មេងបងមកវាថាក្មេងគឺបាទមានអំនួតបដ ாய் ដល់ពេលមានអំនួតអញ្ចឹងគឺពិបាកលេងជាមួយពិបាកធ្វើការជាមួយណាបងប្អូនអ្នកកីឡាករចាស់គឺគេពិបាកនឹងសម្របតាមបាទមិនងាយទេបាទតែជានឹងក្រុមជាបារាំងកីឡាករខ្លាំងចាស់មកគឺគេចូលនិវត្តន៍ពីក្រុមជាតិអស់ថាមានប្រយោជន៍អីសោះណាបាទដល់ខំហើយបាទទទួលស្គាល់ថាខំដើម្បីជាតិប៉ុន្តែដល់ពេលលេងចុះលេងឡើងទៅវាគ្មានថាគេមិនឲ្យតម្លៃសោះណាបងអញ្ចឹងមិនដឹងនៅធ្វើអីទេហើយយើងនឹងចាំមើលទៅបន្តទៀតតាក់ទងជាមួយនឹងរឿងរ៉ាវរបស់កីឡាករ Kylian Mbappé ហើយនឹង Griezmann តើ Griezmann នឹងចូលនិវត្តន៍នៅពេលណាគាត់នឹងប្រកាសនៅពេលណាយើងនឹងរង់ចាំមើលទាំងអស់គ្នាតើចប់ពីព្រឹត្តិការណ៍ Euro ឆ្នាំ2024នេះឬក៏យ៉ាងម៉េចបាទតាក់ទងជាមួយរឿងមួយនេះបងប្អូនមិនមែនតែទៅគឺលោក Didier Deschamps ក៏គាត់បានលើកឡើងដែរថាគាត់មិនគោរពទៅដល់កីឡាករ
Griezmann ទេបាទតើតើមួយ Mbappe គាត់បានជួយក្រុមជាបារាំងច្រើនពេកបាទដូចជាការជួយឲ្យឡាទៅវាប្រាច់ព្រាត់បាទជួយលើកពាន World Cup បាទឆ្នាំ2018បាទហ្នឹងជួយរឿងច្រើនច្រើនទៀតសម្រាប់កីឡាករ Kylian Mbappe កំពុងតែលេងឲ្យក្រុម Paris Saint-Germain ដែលគាត់មិនព្រមទៅចូលរួមជាមួយនឹងក្រុម Real Madrid អីចឹងទៅគាត់នៅតែស្នាក់នៅបារាំងចឹងទៅបាទអញ្ចឹងគឺមានរឿងរ៉ាវច្រើនណាស់អញ្ចឹងបងប្អូនអាចធ្វើការ comment តាក់ទងជាមួយនឹងមតិយោបល់របស់បងប្អូនតើបាទ Mbappe ធ្វើជាកាប៊ីតែនក្រុមសមដែរឬក៏អត់សម្រាប់ក្រុមជាមួយជាបារាំងហើយបើសមតើមូលហេតុអីបើមិនសមតើមូលហេតុអី Griezmann ស័ក្តិសមនឹងកាន់ស្លាកកាប៊ីតែនក្រុមសម្រាប់ក្រុមជាតិបារាំងដែរឬក៏អត់បងប្អូនអាចធ្វើការ comment នៅក្នុងវីដេអូនេះបានអរគុណបងប្អូនមកជំរាបលាជួបគ្នានៅបាទវីដេអូក្រោយៗទៀតនៅលើ page កូនបាស៊ីនេះបាទកុំភ្លេចជួយចុច follow ម្នាក់មួយថាមកបងប្អូនបាទអរគុណច្រើន